កំដៅទឹកភ្នែកបងច្រាលចេញមកក្រៅ ចង់ខត់ពើថាគុំទៅកលយ៉ាន តែត្រឹមទឹកភ្នែកខ្លួនឯងបងខត់មិនបាន មានតែបែប្រានដើរចេញទាំងទឹកភ្នែកហូរ។ ហេតុអ្វីមនុស្សរឹងមាំដូចខ្ញុំបាយយំ ព្រោះតែមនុស្សស្រីគ្មានភាពក្លាហាននិយាយសារភាពចំចំ បានត្រឹមលេកទុំម្នាក់ឯងទាំងបែដងក្រៀមក្រំ។